នឹងលោកលោកស្រីតទៅនឹងព័ត៌មានជាតិបន្តទៀតនេះយើងនិយាយអំពីសុខសวัสดิភាពសង្គមបាទវិញម្ដងតទៅនឹងលបិចឈបបោកតាមទូរសាពបោកប្រាសាទស្រីវ័យចំណាស់ជាច្រើនអ្នកហើយអស់ថាវិការទៅច្រើនមែនតើទស្សនវិកជនដល់ទៅរាប់ពាន់ដុល្លារអាមេរិកតែនោះបាទលបិចឈបបោកដល់ដែរដល់នេះបាទតាមរយៈការខលទូរសាពថាមានករណីគ្រោះថ្នាក់ចរាចរណ៍ នឹងការបោកប្រាស់ជាច្រើនករណីផ្សេងទៀតត្រូវបានសមត្ថកិច្ចបង្ក្រាបនៅផ្សព្វផ្សាយជាហូហែតែក៏នៅតែមានជនទុច្ចរិតផ្សេងទៀតយកមកប្រព្រឹត្តនៅតែមានប្រសិទ្ធភាពបោកបញ្ឆោតជនរងគ្រោះបានជាបន្តបន្តផងដែរតាមនៅថ្ងៃទី3ខែកក្កដាកន្លងទៅនេះដែរបាទទស្សនវិកជនមានករណីបោកប្រាស់តាមទូរសាព្ទមួយបែបបាទត្រូវបានអាវុធហាត់អរិទ្ធនិភ្នំពេញនឹងធ្វើការបង្ក្រាបដោយជោគជ័យដែលជនសងសាយមានឈ្មោះថាគុជសុយត្រី បាទភេទប្រុសអាយុ43ឆ្នាំបានធ្វើការបោកប្រាស់ស្ត្រីចំណាស់ជាច្រើនករណីតាមរយៈបាទចុចលេខទូរស័ព្ទពីមួយខ្សែទៅមួយខ្សែបាទរកមើលលេខសំឡេងស្ត្រីចំណាស់បាទនៅពេលបន្ទាប់ខ្លួនបានប្រែលបិចហៅជន់រងគ្រោះថាម៉ែនឹងខ្លាយទៅជានិយាយថាបាទខ្លាយនិយាយថាកូនបើកម៉ូតូបុករົດជន់គេបាក់ថ្មីនិយាយមិនច្បាស់ ហើយធ្វើឲ្យជនជនរបស់គេហ្នឹងគឺខូចខាតធ្ងន់ធ្ងរត្រូវការប្រាក់ចំណោះពី3000ទៅ5000ដុល្លារដើម្បីដោះស្រាយសងជនគេបញ្ចប់រឿងហើយជនក្រុមគ្រូប៉ភ័យស្លន់ស្លោក៏ប្រឹងរកប្រាក់វេណាឲ្យទៅជនសង្ស័យហ្នឹងភ្លៀមភ្លៀមតែម្ដងបច្ចុប្បន្នជនសង្ស័យកំពុងត្រូវបានអវត្ដឋាតរដ្ឋាភិបាលភ្នំពេញក៏សាងសំណុំរឿងបញ្ជូនទៅការតុលាការដើម្បីធ្វើការផ្ដន់ទីតូសតាមផ្លេចច្បាប់នេះមកគាត់នេះនៅប្រកាយរឿងបောက် តាមទូរសាពមុខរបោះច្រើនណាស់លោកមៃកូមិនធ្វើណាកំពុងលើឈាមគេណាប្របាក់ណារួយឥឡូវប្របាក់រអណាលោកសូមជំរាបថាកន្លងទៅមានករណីឆោបោកតាមរយៈ Facebook ដោយជនទុច្ចរិតប្រើរូបភាពស្រីស្អាតឬក៏ប្រសសង្ហាបង្កើតកណនីคลိုင်បន្លំបោកបញ្ឆោតលួងលោមស្នេហាជាមួយជនរងគ្រោះរហូតឈានដល់ការបោកប្រាស់ណាបាទបានប្រាក់កាសហ្នឹងគឺអស់ជាច្រើនទៀតផងទន្ទឹមគ្នានេះ ក៏មានករណីឆោបោកតាមទូរសັບណាបាទដែលដោយជនទុច្ចរិតហ្នឹងគាត់ប្រើប្រាស់វិធីសាស្ត្រចុចលេខទូរសັບសម្រាប់ទេតាមការចៃដនណាណាបោកបញ្ឆោតជនរងគ្រោះថាត្រូវរង្វាន់ឬត្រូវឆ្នោតផ្សងសំណាងខ្នាតធំហើយក៏បញ្ឆោតឲ្យជនរងគ្រោះទេប្រាក់ខ្លះត្រឡប់ទៅវិញដើម្បីជាថ្លៃបំណុលនឹងគេថាសេវាណាបាទបំណុលយករង្វាន់ហ្នឹងមក និងខ្លះទៀតនឹងខ្លែងជាសាច់ញាតជនរងគ្រោះហើយក៏ហក់ថាខ្លួននឹងជួបគ្រោះថ្នាក់ចរាចរណ៍ឬក៏ជួបឧបទ្ទហេតុហេតុផ្សេងផ្សេងរួចក៏បញ្ឆោតបំភ័យឲ្យជនរងគ្រោះនឹងខ្វះការប្រឹងប្រយ័ត្នរហូតផ្ញើប្រាក់ជាច្រើនយកទៅដោះស្រាយបញ្ហាធៀបធៀបក៏ខ្ល้ายទៅជាការខាត់បង់ប្រកាសតាមលបិចបောက်បញ្ឆោតរបស់ជនរងគ្រោះទស្សនវិកជនមនុស្សទូរទស្សន៍អាស៊ីគ្នាយើងកាលពី នៅមានការប្រកួតកម្ពុជាតន្ត្រីណាបាទគឺជនទុច្ចរិតហ្នឹងគាត់ប្រើល្បិចច្រើនមែនតែនយកឈ្មោះរបស់ទូរទស្សន៍អាស៊ីគ្នាហ្នឹងគឺទៅបោកបញ្ឆោតបាទបងប្អូនពលរដ្ឋយើងមួយចំនួនហើយថ្ងៃមុននោះគឺចៃដอนគាត់បោកចំយើងខ្ញុំហ្នឹងតែម្ដងណាគាត់តែទូរទស្សន៍មកថាយើងខ្ញុំហ្នឹងត្រូវរង្វាន់ហើយបានមើលអីមីស្ទ័រហេញនោះ បាទ Mr. Hain នៅកម្មវិធីទូរទស្សន៍អាស៊ីគ្នាបាទលោកត្រូវរង្វាន់10000ដុល្លារខ្ញុំថាខ្ញុំធ្វើការនៅនឹងហ្នឹងទៅហើយឲ្យខ្ញុំក៏វាមិនដឹងមាន Mr. Hain ណាស់មកពីណាមកខ្ញុំនៅ15 16ឆ្នាំនៅនឹងអាស៊ីគ្នានឹងទៅហើយបាទអញ្ចឹងក៏បិទទូរទស្សន៍បាត់ទៅនេះឃើញទេបងប្អូនលោកលោកស្រីបាទថ្ងៃណានោះយកឈ្មោះយើងខ្ញុំទៅទៀតបាទទៅប្រើឈ្មោះអញ្ចឹងណាថាចាប់រង្វាន់ចាប់អីត្រូវឥឡូវអូមភ្នាយលួយភ្នាយកាក់ អរលោកលោកស្រីបាទអ៊ំប្រអ៊ំស្រីណែមកដល់សម័យនេះហើយអ៊ំគូបាទមកចាត់បាយ៉េងបាទលួយកะមិនស្រួលររទេហើយយើងត្រូវស្វែងរកប្រភពព័ត៌មានឲ្យពិតសិនបើតើកូនលោកអ្នកនឹងជួបគ្រោះថ្នាក់មែនឬក៏អត់បាទបើសិនជួបមែនបាទសមត្ថកិច្ចគេនឹងផ្ដោដំណឹងមកហើយពូកទៅជួបបញ្ហាគេឲ្យយើងទៅបោះហ្នឹងណាអញ្ចឹងគេឲ្យយើងតេរ៉ូលេខឪពុកម្តាយឲ្យទៅជួបគាត់ហើយអញ្ចឹងសូមប្រយ័ត្នបាទ